លោករ៉េនកញ្ញាជាទីមេត្រីអាមេរិកបាននិយាយថាកូរ៉េខាងជើងអាចនឹងបាញ់សារល្បងនៅអាវុធនុយក្លេអ៊ែរនៅដើមខែនេះខណៈពេលដែលកូរ៉េខាងត្បូងបាននិយាយថាកូរ៉េខាងជើងបានបាញ់តេសមីស៊ីលប៉ាឡេស្ទីនមួយគ្រាប់ចេញពីនីវៀមុជទឹករបស់ខ្លួនអ្នកនាំពាក្យกระทรวงការបរទេសអាមេរិកលោកស្រី Chalina Potter បាននិយាយថាកូរ៉េខាងជើងប្រហែលជាកំពុងរៀបចំការបាញ់សារល្បងអាវុធនុយក្លេអ៊ែរនៅដើមខែនេះគាត់បាននិយាយទៀតថា អាមេរិកក៏បានចែករំលែកព័ត៌មានជាមួយនឹងសម្ព័ន្ធមិត្តនឹងដៃគូផងដែរគាត់បាននិយាយទៀតថាអាមេរិកវាដំឡៃថាកូរ៉េខាងជើងកំពុងរៀបចំទីតាំងបាញ់សាឡបងផាំងជីរីនិងអាចរៀបចំរុចរាល់ដើម្បីធ្វើការបាញ់នៅតាមខែឧបភិយនេះរបាយការណ៍មុនបាននិយាយថាកូរ៉េខាងជើងទំនោនជាបានជួសជុលផ្លូវក្រំដីនៅផាំងជីរីដែលត្រូវបានកេរៀកការបានរុះរើនៅក្នុងឆ្នាំ2018 ដែលជាសញ្ញានៃការបង្ហាញឆន្ទៈរបស់កូរ៉េខាងជើងក្នុងការរំលាយអាវុធនុយក្លេអ៊ែ។អ្នកនាំពាក្យដរដាលបាននិយាយថាការវាដំឡែកគឺស្របជាមួយនឹងអ្វីដែលទីក្រុងភียงយ៉ាងបាននិយាយកាលពីពេលថ្មីថ្មីនេះនៅក្នុងសេចក្តីថ្លែងការណ៍ជាសាធារណៈ។មេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនបាននិយាយថាកូរ៉េខាងជើងនឹងបន្តអភិវឌ្ឍសមត្ថភាពនុយក្លេអ៊ែរបស់ខ្លួនឱ្យព្រមទាំងប្រោសប្រាសវាដើម្បីកាត់បន្ថយការឈ្លានពានប្រជាជាតិក្នុងប្រទេសខ្លួនប្រសិនបើចាំបាច់។ ប្រធានាធិបតីអាមេរិកលោក Joe Biden គ្រោងនឹងធ្វើដំណើរកិច្ចទេសនកិច្ចទៅកាន់ប្រទេសកូរ៉េខាងត្បូងនិងជប៉ុនចាប់ពីថ្ងៃទី20ដល់ថ្ងៃទី24ដែលវិជំនំាធ្វើដំណើរកិច្ចលើកដំបូងរបស់គាត់ទៅកាន់តំបន់អាស៊ីចាប់តាំងពីឡើងកាន់តំណែងនៅខែមករាតាំងពីឆ្នាំ2021មកស្របពេលដែលសេចក្តីរាយការណ៍ថ្មីថ្មីមួយបានរាយការថាកូរ៉េខាងត្បូងបានអះអាងថាកូរ៉េខាងជើងទើបតែបញ្ចេញមីស៊ីលប៉ាឡេស្ទីនមួយគ្រាប់ ចាញ់ពីនីវៀមួយទឹកយោធាកូរ៉េខាងត្បូងបានអះអាងថានៅថ្ងៃសៅរ៍នេះកូរ៉េខាងជើងបានបាញ់សាឡោងមីស៊ីលប៉ាឡេស្ទីនមួយគ្រាប់កណននៅសល់តែប្រមាណថ្ងៃទៀតតែប៉ុណ្ណោះប្រធាននាយដ្ឋមនីជាប់ឆ្នោតកូរ៉េខាងត្បូងលោកយូនសុកយុលត្រូវស្បុតចូលកម្មណែនជាផ្លូវការហើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃសៅរ៍ទី7ខែឧសភាឆ្នាំ2022យោងតាមយោធាកូរ៉េខាងត្បូង កូរ៉េខាងជើងបានបាញ់តេសមីស៊ីលប៉ាឡេស្ទិករយៈចម្ងាយខ្លីមួយដែលត្រូវបានសម្ដែងថាជាមីស៊ីលប្លោងបាញ់ចាញ់ពីនីវេមួយតឹក SLBM ចំពោះទៅកាន់ផ្ទៃសមុទ្រនៅក្បែរឆ្នេរភីកាំងកើតរបស់ខ្លួនកាលពីវេលាម៉ោងប្រហែលជា2:00ម៉ោងនៅក្នុងទីក្រុងសេអ៊ូលដោយចាញ់ពីម្ដងទីក្រុងស៊ីនប៉ូជាទីដែលកូរ៉េខាងជើងរះសាទុកនីវេមួយតឹក ហើយនឹងប៉ារិកាសម្រាប់បាញ់សាឡាបងមីស៊ីលប៉ាឡេស្ទីនប្រភេទ SLBM កាលពីថ្ងៃពុធសប្តាហ៍នេះកូរ៉េខាងជើងក៏បានបាញ់តេស្តមីស៊ីលផ្លោមួយគ្រាប់ទៅទិលាក់ចូលสมុតនៅភ ieck ខាងកើតប្រទេសខ្លួនផងដែរបន្ទាប់ពីទីក្រុងព្យុងយ៉ាងបានផ្តាច់ញាអភិវឌ្ឍកងកម្លាំងនុយក្លេអ៊ែក្នុងល្បឿនយ៉ាងលឿនឆាប់ប្រហាបំផុតតាមដែលអាចធ្វើទៅបានសរុបមកវិញក្នុងឆ្នាំនេះកូរ៉េខាងជើងបានបាញ់សាឡាបងមីស៊ីលចំនួន15លើកហើយធៀបនឹងចំនួន9លើកកាលពីឆ្នាំ2020 នឹងប្របីលើកកាលពីឆ្នាំ2021គូបញ្ជាក់ថាលោកយ៉ូននិងស្បុតចូលការតាមដានជាប្រធានឥទ្ធិពលថ្មីនៃប្រទេសកូរ៉េខាងត្បូងនៅថ្ងៃអង្គារសប្តាហ៍ក្រោយគណៈកន្លងមកនេះលោកបានបដិញ្ញាថានឹងប្រកាន់ចំហររឿងមួយប្រឆាំងកូរ៉េខាងជើងហើយទីក្រុងភ ્યું ងយ៉ាងផ្ទាល់ក៏បានរិះគន់លោករួចទៅឲ្យផងដែរដោយថាលោកជាបកគលគមត្រអាមេរិកនិងប្រកាន់ចំហរស្វែងរកការប្រឈមមុខដាក់គ្នាបាទព្រមឹកជាទីមេត្រី នេះគឺជាការទទួលបាននៅព័ត៌មានបាទក៏ដូចជាការរៀបកាតថ្មីថ្មីពាក់ព័ន្ធជាមួយនឹងប្រទេសកូរ៉េខាងជើងអាមេរិកបានសន្និដ្ឋានថាដំណងជាបរោះខ្លាំងបាទគីមជុងអ៊ុននឹងបាញ់បាសាលបងអាវុធនុយក្លេអែរនៅដើមខែអុីសភានេះបាទព្រោះមើលទៅការរៀបចំគេហៅថាប្រុងប្រៀបនៅក្នុងការរៀបចំកលាយបាញ់ហ្នឹងគឺអាចនឹងកើតមានឡើង ប៉ែកកូរ៉េកណ្ដូងក៏បានអះអាងផងដែរស្របពេលដែលប្រធានាធិបតីថៃរៀបនឹងកាន់បដណ្ណែងស្បុតចូលការតម្ណែងនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះដោយកូរ៉េកណ្ដូងបានអះអាងថាកូរ៉េខាងជើងបានបាញ់មីស៊ីលបាសាក់លបងមីស៊ីលប៉ាឡេស្ទីនមួយគ្រាប់ចេញពីនីវៀមួយទឹកបាត់ទៅហើយបាទហើយសូមបញ្ជាក់ថាក្នុងខែយូនសុខយុលបាទដែលជាប្រធានាធិបតីថៃដែលនឹងស្បុត បាទចូលកាន់តํานိုင်းនៅពេលថ្មីថ្មីខាងមុខនេះត្រូវបានកូរ៉េខាងជើងបាននិយាយថាគាត់គឺជាប្រធានាធិបតីកូរ៉េថ្មីមួយរូបកូរ៉េត្បូងណាដែលមានទំនោរបាត់ទៅខាងអាមេរិកបាទគ្រប់តរអាមេរិកអាមេរិកបាទគ្រប់តរអាមេរិកខាងបំផុតបាទអញ្ចឹងយើងមិនដឹងថាតើការប្រជុំមុខដាក់គ្នារវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងអាចនឹងត任តតែងខាងកម្រិតណានោះទេបាទខាងកម្រិតណានោះទេ បាទកូរ៉េខាងជើងបាទអាចនឹងបញ្ចូលមកដាក់គ្នាជាមួយនឹងកូរ៉េខាងត្បូងបាទតៃវ៉ាន់ឯណោះបាទក៏ក៏កំពុងតែបាទកំពុងតែតាមដានអាមេរិកតាមដានចੰងបាទយ៉ាងខ្លាំងខ្លាដែរពីព្រោះថ្មីថ្មីនេះមានយន្តហោះបាទហោះចូលដែនរបស់តៃវ៉ាន់តៃវ៉ាន់ក៏បានរីកាក៏ដូចជាបានធ្វើការប្រកាសផងដែរពាក់ព័ន្ធជាមួយនឹងការហោះចូលដែនអាកាសរបស់ខ្លួនណាបាទយន្តហោះ18គ្រឿង បាទ18គ្រឿងមានយ៉ាងប្រភេទយន្តហោះចម្បាំងនិងទម្លាក់គ្រាប់បាយផងដែរអានេះគឺជារឿងរ៉ាវក្តៅក្តៅនៅលើពិភពលោកបងប្អូនណាមិនមែនតែប្រទេសរុស្ស៊ីនិងអ៊ុយក្រែនទេដែលកំពុងតែមានបញ្ហា តែប្រទេសផ្សេងផ្សេងទៀតបាទដោយដែលខ្ញុំបាទបានរៀបរាប់មកអញ្ចឹងមានកូរ៉េខាងជើងនិងកូរ៉េខាងត្បូងមានចិនហើយនិងតៃវ៉ាន់ក៏កំពុងតែអាចនឹងមានការប្រជុំមុខដាក់គ្នាផងដែរតែយើងមិនដឹងថាតើការប្រជុំមុខដាក់គ្នានេះនៅក្នុងកម្រិតណាមួយទេតែយើងក៏មិនចង់ឃើញនៅក្នុងនាមយើងជាមនុស្សជាតិដូចគ្នាណាយើងមិនចង់ឃើញការមាននៅសង្គ្រាមកើតមានឡើងទេ បាទតើកាលណាសង្គ្រាមកើតមានឡើងគឺຖືឲ្យប៉ះពាល់ទៅដល់ប្រទេសបាទកំពុងតែប្រជាមកដាក់គ្នានេះហើយប៉ះពាល់ទៅដល់ប្រទេសទាំងអស់នៅលើពិភពលោកតើក្តីប្រយោលក្តីគឺអាចនឹងប៉ះពាល់កើតមានឡើងដូចគ្នាបាទអរគុណណាស់មានព័ត៌មានអ្វីបន្ថែមលឿនទៀតយើងខ្ញុំនឹងធ្វើការរាយការណ៍ជូនបាទក៏ដោយជាដកស្រង់នៅព័ត៌មានថ្មីថ្មីក្តៅក្តៅជាពិសេសស្ថានភាពសង្គ្រាមតែកតងទៅនឹងរុស្ស៊ីនិងអ៊ុយក្រែន មកទល់នៅពេលនេះនៅតែមានការប្រជុំមុខដាក់គ្នាហើយក៏កំពុងតែក្តៅកุกនៅឡើយទេស្ថានភាពសង្គ្រាមរវាងប្រទេសទាំងពីរហើយក៏សង្ឃឹមថាប្រទេសផ្សេងផ្សេងទៀតដែលរៀបនឹងប្រជុំមុខដាក់គ្នាឯនេះក៏នឹងកុំឲ្យមានការផ្ទុះអាវុធឯ lain ទៅចោះអរគុណបងប្អូនប្រិមិត្តលោករឿងកញ្ញាជាទីមេត្រីមានការខុសឆ្គងយានានៅក្នុងការអត្ថាធិប្បាយក៏សូមអធ្យាស្រ័យយើងនឹងតាមឡប់មកជួបគ្នាជាមួយនឹងព័ត៌មានក៏ជារឿងរាយថ្មីថ្មីនៅវីដេអូក្រោយៗជាបន្តបន្តទៀតនៅក្នុងគណៈពេលនេះខ្ញុំបាទ admin ម្នាក់សូមអរ ធម្មតដោយហាងពេជ្រដាណ Atri មានលក់ពេជ្រមាសនិងផ្លាទីនគ្រប់ប្រភេទហាងពេជ្រដាណ Atri តិញស្រួលលក់ស្រួលផលិតផល brand CTM ជ្រើសរើសតํานាងចាយចាយបន្ត25ខែតក្រុង CTM ស្រស់ស្អាតជានីរ៉នថាបំពួនស្រ័យសមុទ្រធម្មជាតិ NNP បានតែសុខភាពល្អបានទាំងរង្វាន់លេខបញ្ជាទិញ092 629 639 អូនញុំញាំមកផ្លែដំណាប់ផ្លែឈើបងមកប្រអប់ញុំស្គក់បាន4គីឡូហេឡូអពើហ្នឹងអរគុណច្រើនណឹងហើយបានណែនាំអើចុះចុះ4គីឡូអពើហ្នឹងហើយស្រួលខ្លួនមែនតើតែនំបងប្រើពីប្រអប់ស្រកស្រកបានតែ3គីឡូស្វាត់កបពួកបងគីឡូ120គីឡូមិនដ្បងសុំប្តីទីងអត់ឲ្យទីងណាតែពេលលឹងថាស្រក2គីឡូណៃទីងទៀតអូនអូនណៃទីងទៀតហ៎បងអោយលុយទីង អ្នកចង់ស្រអាយតអ្នកតំណងមកสู่ប៉ដិបិងប៉ថៃមបាន010 750 850ទិញ3ថៃ1ទិញ4ថៃ2ទិញ10ថៃ1តម្លៃប៉ុដុំអរគុណ